ជំរាបសួរពុកម៉ាងបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាការឲ្យលេខតម្រុយឆ្នាំវៀតណាមល្អឆុតឆុតពីឆាណែលសាណាឆ្នាំយូន168ថ្ងៃនេះគឺខ្ញុំបានវិលមកជួបជាមួយនឹងពុកម៉ាងបងប្អូនយើងសាជាថ្មីម្ដងទៀតនៅថ្ងៃទី9ខែ8ឆ្នាំ2024ថ្ងៃនេះខ្ញុំមានលេខតម្រុយឆ្នាំវៀតណាមដែលជាលេខល្អឆុតឆុតមកចែកជូនពុកម៉ាងបងប្អូនលេងហ្វ្រីហ្វ្រីអត់គិតលុយទីដីដែលតម្រុយខ្ញុំចែកជូនបងប្អូននៅក្នុងថ្ងៃនេះបងប្អូនអាចយកទៅលេងបានពីពេលមានពេលល្ងាចហើយនឹងពេលយប់ម៉ោងនៃចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីហើយពេលយប់ម៉ោង 6:30 នាទីចំពោះលេខតម្រុយដែលយើងខ្ញុំត្រៀមចែកឲ្យបងប្អូននៅថ្ងៃនេះគឺមាន3តម្រុយដែលតម្រុយនីមួយៗសិតតែបានគុណគូសម្រាប់សម្រាំងយ៉ាងពិសេសច្បាស់លាស់ដើម្បីឲ្យពុកម៉ែបងប្អូនយកទៅលេងផ្សងសំណាងគឺបានត្រូវច្រើនទាំងអស់គ្នាអញ្ចឹងតម្រុយទី1គឺមានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD ទី2មានលេខពិសេសសម្រាប់អោទី3មានលេខធំ3ខ្ទង់សម្រាប់លេងប៉ុស ABCD អញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្តត្រីមបិចត្រីមសភៅទុកក្បែរខ្លួនហើយទៅចាំកត់តម្រុយជាមួយនឹងខ្ញុំយើងខ្ញុំនឹងចែកជូនបងប្អូននៅក្នុងពេលបន្តិចទៀតនេះបាទហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលបងប្អូនចង់ចូលសមាជិកក្នុងក្រុមខ្ញុំនៅតែបន្តទទួលសមាជិកចូលក្រុមបន្ថែមបាទហើយសមាជិកយើងគឺទៅតែចូលបាន12នាក់ទេណាពុកម៉ាក់បងប្អូនបាទអញ្ចឹងគឺបងប្អូនរស់រាន់ឡើងដើម្បីចូលជាសមាជិកហើយសមាជិកគឺខ្ញុំយកតែ50នាក់ទេណាពុកម៉ាក់បងប្អូនបាទអញ្ចឹងគឺបងប្អូនរស់រាន់ចូលហើយមកបាទតើវីដេអូខ្ញុំផ្ទុះបិញបាទតើវីដេអូផ្ទុះមានអ្នកមើលច្រើនគឺដឹងថាមានសមាជិកយើងចង់ចូលច្រើនហើយបាទហើយតែចង់ចូលច្រើនហើយពេញសមាជិកបងប្អូនតលតែចាំដល់ខ្ញុំបើកសមាជិកថ្មីទៅបានចូលបាទអញ្ចឹងគឺជាឱកាសល្អសម្រាប់បងប្អូនអីបងប្អូនដែលចង់ចូលជាសមាជិកគឺបងប្អូនអាចចូលបានដែរការចូលជាសមាជិកហ្នឹងគឺដូចដែលខ្ញុំប្រាប់បងប្អូនរាល់ថ្ងៃអញ្ចឹងអត់មានការទៀមទាលុយទេឲ្យតែបងប្អូនធ្វើតាមលក្ខខណ្ឌដែលយើងខ្ញុំដាក់ឲ្យត្រូវខ្ញុំនឹងឲ្យបងប្អូនចូលហើយហើយសម្រាប់លក្ខខណ្ឌគឺមាន12លក្ខខណ្ឌទេខ្ញុំនឹងប្រាប់បងប្អូននៅពេលបន្តិចទៀតអញ្ចឹងបងប្អូនដែលចង់ដឹងតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ខ្ញុំនឹងប្រាប់បងប្អូននៅពេលបន្តិចទៀតនេះឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនខ្ញុំសូមទៅបង្ហាញនឹងទិញទាត់លេខដែលខ្ញុំឲ្យបងប្អូននៅក្នុងក្រុមថ្ងៃទី8ជាមុនសិនដើម្បីឲ្យបងប្អូនបានឃើញថានៅថ្ងៃទី8លេខដែលខ្ញុំឲ្យសមាជិកមានប្រមាណខ្លះលទ្ធផលចូលបានប្រមាណប៉ុស្តិ៍បងប្អូនទៅមើលការបង្ហាញនឹងទិញទាត់ជាមួយខ្ញុំទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាលេខដែលខ្ញុំឲ្យបងប្អូនសមាជិកក្រុមក្នុងក្រុមរបស់យើងខ្ញុំនៅថ្ងៃទី8ខែ8ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចក្នុងនោះលេខដែលខ្ញុំឲ្យសមាជិកមានលេខ2តុងប៉ុស B95 ប៉ុស D99លេខធំ3តុងខ្ញុំឲ្យសមាជិកលេខប៉ុស A006បងប្អូនមើលលទ្ធផលដែលចេញទាំងអស់គ្នាចំពោះលេខ2តុងប៉ុស B ខ្ញុំឲ្យសមាជិកលេខ95ហើយ95ចូលនៅប៉ុស B ត្រង់បន្ទាប់លេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេងប៉ុស D99 99ចូលនៅប៉ុស D ត្រង់បន្ថែមអញ្ចឹងលេខ2ខ្ទង់បានចូលត្រង់ហើយសម្រាប់លេខធំ3ខ្ទង់វិញខ្ញុំឲ្យសមាជិកលេងប៉ុស A មាន006 006នេះគឺបានចូលត្រង់បន្ថែមទៀតបាទអញ្ចឹងពួកម៉ែបងប្អូនបានឃើញចាក់ស្ដែងផ្ទាល់ផ្នែកហើយចំពោះលេខដែលខាងយើងខ្ញុំឲ្យបងប្អូនសមាជិកក្នុងក្រុមគឺបានចូលត្រង់ចំប៉ុស ឆុតតែម្ដងចឹងដោយដែលខ្ញុំបានប្រាប់បងប្អូនតាំងពីខាងដើមវីដេអូសម្រាប់លេខដែលយើងខ្ញុំឲ្យសមាជិកគឺតែនៅចូលតែទៅត្រូវហេងហេងរាល់ថ្ងៃដោយសារលេខទាំងអស់នេះខាងខ្ញុំបានចំណាយលុយផ្ទាល់ខ្លួនទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់ចឹងលេខគឺជាលេខល្អគឺជាលេខដែលឆុតច្បាស់ដូច្នេះហើយពួកម៉ែបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចូលជាសមាជិកទេបើចង់ចូលគឺអាចចូលបានចំពោះការចូលសមាជិកគឺមិនមានការទាមទារលុយពីបងប្អូនទេមិនតម្រូវឲ្យបង់សេវាកម្មប្រចាំខែបងលុយដើម្បីទិញលេខក៏មិនឲ្យជូនស្ពុនមកខាងយើងខ្ញុំដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលសមាជិកគឺគ្រាន់តែធ្វើ2លក្ខខណ្ឌឲ្យត្រូវទៅ
ដើម្បីបានចូលជាសមាជិកទាំងអស់គ្នាដោយមិនគិតលុយបាទអញ្ចឹងសូមបងប្អូនស្ដាប់ហើយធ្វើតាមដែលខ្ញុំប្រាប់ឲ្យត្រូវដើម្បីបានចូលទាំងអស់គ្នាអញ្ចឹងសម្រាប់លក្ខខណ្ឌទី1ដើម្បីបានចូលសមាជិកបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមធ្វើការចុចលើពាក្យថា Subscribe ដែលភាសាខ្មែរគេថាជាវលក្ខខណ្ឌទី2បងប្អូនធ្វើការ Comment ក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយ Comment ពាក្យអ្វីក៏បានដែរហើយតែបងប្អូនគិតថាពាក្យដែលបងប្អូន Comment មកគឺជាពាក្យល្អជាពាក្យដែលពីរោះបងប្អូន Comment មកដើម្បីឲ្យយើងខ្ញុំឃើញពេលដែលខ្ញុំឃើញការ Comment របស់បងប្អូនមកយើងខ្ញុំនឹងទៅពិនិត្យមើលថាបងប្អូនណាខ្លះដែលបានធ្វើត្រូវតាមលក្ខខណ្ឌពេលដែលខ្ញុំពិនិត្យមើលឃើញថាបងប្អូនធ្វើត្រូវតាមលក្ខខណ្ឌដែលខ្ញុំដាក់ឲ្យរួចហើយយើងខ្ញុំនឹងធ្វើការទាញបងប្អូនចូលសមាជិកក្នុងក្រុមដោយ Free ដែលអត់យកលុយតែម្ដងបានអញ្ចឹងវិធីចូលសមាជិកគឺងាយស្រួលស្រួលយើងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តសង្ឃឹមថាបងប្អូនធ្វើតាមលក្ខខណ្ឌរបស់យើងខ្ញុំឲ្យត្រូវដើម្បីបានចូលសមាជិកទាំងអស់គ្នាដោយមិនចំណាយលុយបាទឥឡូវជាបន្តទៅទៀតនោះបន្ទាប់ពីបងប្អូនដឹងពីលក្ខខណ្ឌចូលសមាជិករួចហើយខ្ញុំបាទសូមទៅបន្តចែកតម្រុយបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងវិញម្ដងបាទអញ្ចឹងតម្រុយដែលខ្ញុំឲ្យបងប្អូនសម្រាប់អ្នកយកពី YouTube យកទៅលេងថ្ងៃទី9ខែ8ឆ្នាំ2024ហ្នឹងគឺមានលេខឲ្យបងប្អូនលេខ2ពេលមានពេលល្ងាចហើយនិងពេលយប់មកនឹងចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីលេខដែលខ្ញុំឲ្យបងប្អូនមាន3តម្រុយទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុង ABCD ទី2មានលេខពិសេសសម្រាប់អូទី3មានលេខធំ3ខ្ទង់សម្រាប់លេងប៉ុង ABCD អញ្ចឹងបងប្អូនដែរពេញចិត្តសូមយកប៊ិចនិងសភៅមកកត់ទាំងអស់គ្នានៅពេលនេះតែម្ដងទៅចាប់តាមពីតម្រុយទី1ទៅមុនដែរជាលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនលេងប៉ុង ABCD មាន75បន្ទាប់មាន29បន្តទៀតមាន55ចុងក្រោយមាន42បាទអញ្ចឹងលេខ2ខ្ទង់ដែរខ្ញុំឲ្យបងប្អូនថ្ងៃនេះមាន75 29 55ហើយនិង42លេខ2ខ្ទង់នេះគឺល្អបងប្អូនពេញចិត្តមួយណាអាចជ្រើសរើសយកទៅផ្សងសំណាងបានហើយទី2គឺជាលេខពិសេសសម្រាប់បងប្អូនយកទៅអស់លេខអស់បងប្អូនអស់តែងតែចូលរាល់ថ្ងៃតែម្ដងថ្ងៃនេះខ្ញុំឲ្យបងប្អូនអស់ខ្ទង់30អស់ហើយនិងខ្ទង់80អស់អញ្ចឹងលេខដែលខ្ញុំឲ្យបងប្អូនអស់គឺមាន2ខ្ទង់មានខ្ទង់3មានខ្ទង់6បងប្អូនពេញចិត្តខ្ទង់មួយណាអាចជ្រើសយកទៅអស់ផ្សងសំណាងបានទី3ចុងក្រោយជាលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនលេងបោះ ABCD ខ្ញុំឲ្យបងប្អូនថ្ងៃហ្នឹងមាន471បាទអញ្ចឹងសរុបមកវិញសម្រាប់លេខតម្រុយដែលខាងយើងខ្ញុំឲ្យបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងថ្ងៃទី9ខែ8ឆ្នាំ2024មាន3តម្រុយនេះជាលេខល្អច្បាស់ហេងហើយបើសិនជាបងប្អូនពេញចិត្តអាចយកទៅលេងបាន2ពេលមានពេលល្ងាចម៉ោង 4:30 នាទីមានពេលយប់ម៉ោង 6:30 នាទីអូខេអញ្ចឹងលេខតម្រុយដែលខាងយើងខ្ញុំចែកជូនបងប្អូននៅថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនពេញចិត្តទាំងអស់គ្នាយើងខ្ញុំសូមជូនពរឲ្យបងប្អូនហេងជូនពរបងប្អូនដែរយកតម្រុយពីខ្ញុំទៅលេងថ្ងៃនេះត្រូវបានច្រើនច្រើនយើងខ្ញុំជម្រាបលាបងប្អូនប៉ុណ្ណឹងវល់ត្រឡប់ជួបគ្នាសារជាថ្មីម្ដងទៀតការចែកលេខតម្រុយឆ្នាំវៀតណាមល្អឆុតឆុតថ្ងៃស្អែកជាបន្តទៀតជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាការឲ្យលេខតម្រុយឆ្នាំវៀតណាមល្អឆុតឆុតពី Channel សាណាឆ្នាំយូន168ថ្ងៃនេះគឺខ្ញុំបានវិលមកជួបជាមួយនឹងពុកម៉ែបងប្អូនយើងសាជាថ្មីម្ដងទៀតហើយនៅថ្ងៃទី9ខែ8ឆ្នាំ2024ថ្ងៃនេះខ្ញុំមានលេខតម្រុយឆ្នាំវៀតណាមដែលជាលេខល្អឆុតឆុតមកចែកជូនពុកម៉ែបងប្អូនលេងហ្វ្រីហ្វ្រីឥតគិតលុយទៀតហើយដែលតម្រុយខ្ញុំចែកជូនបងប្អូននៅក្នុងថ្ងៃនេះបងប្អូនអាចយកទៅលេងបានពីពេលមានពេលល្ងាចហើយនឹងពេលយប់ម៉ោងដែលចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីហើយពេលយប់ម៉ោង 6:30 នាទីចំពោះលេខតម្រុយដែលយើងខ្ញុំត្រៀមចែកឲ្យបងប្អូននៅថ្ងៃនេះគឺមាន3តម្រុយដែលតម្រុយនីមួយៗសិតតែបានគុណគូសម្រាប់សម្រាំងយ៉ាងពិសេសច្បាស់លាស់ដើម្បីឲ្យពុកម៉ែបងប្អូនយកទៅលេងផ្សងសំណាងគឺបានត្រូវច្រើនទាំងអស់គ្នា
អញ្ចឹងតម្រុយទី1គឺមានលេខ2ខ្ទង់សម្រាប់លេងប៉ុស ABCD ទី2មានលេខពិសេសសម្រាប់អោតទី3មានលេខធំ3ខ្ទង់សម្រាប់លេងប៉ុស ABCD អញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ពេញចិត្តត្រីមបិចត្រីមសភៅទុកក្បែរខ្លួនហើយទៅចាំកត់តម្រុយជាមួយនឹងខ្ញុំយើងខ្ញុំនឹងចែកជូនបងប្អូននៅក្នុងពេលបន្តិចទៀតនេះបាទហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលបងប្អូនចង់ចូលសមាជិកក្នុងក្រុមខ្ញុំនៅតែបន្តទទួលសមាជិកចូលក្រុមបន្ថែមបាទហើយសមាជិកយើងគឺទៅតែចូលបាន12នាក់ទេណាពុកម៉ែបងប្អូនបាទអញ្ចឹងគឺបងប្អូនរស់រាន់ឡើងដើម្បីចូលជាសមាជិកហើយសមាជិកគឺខ្ញុំយកតែ50នាក់ទេណាពុកម៉ែបងប្អូនបាទអញ្ចឹងគឺបងប្អូនរស់រាន់ចូលហើយមកបាទតើវីដេអូខ្ញុំផ្ទុះប៊ីងបាទតើវីដេអូផ្ទុះមានអ្នកមើលច្រើនគឺដឹងថាមានសមាជិកយើងចង់ចូលច្រើនហើយបាទហើយតើចង់ចូលច្រើនហើយពេញសមាជិកបងប្អូនតលតែចាំដល់ខ្ញុំបើកសមាជិកថ្មីទៅបានចូលបាទអញ្ចឹងគឺជាឱកាសល្អសម្រាប់បងប្អូនអីបងប្អូនដែលចង់ចូលជាសមាជិកគឺបងប្អូនអាចចូលបានដែរការចូលជាសមាជិកហ្នឹងគឺដូចដែលខ្ញុំប្រាប់បងប្អូនរាល់ថ្ងៃអញ្ចឹងអត់មានការទៀមទាលុយទេឲ្យតែបងប្អូនធ្វើតាមលក្ខខណ្ឌដែលយើងខ្ញុំដាក់ឲ្យត្រូវខ្ញុំនឹងឲ្យបងប្អូនចូលហើយហើយសម្រាប់លក្ខខណ្ឌគឺមាន12លក្ខខណ្ឌទេខ្ញុំនឹងប្រាប់បងប្អូននៅពេលបន្តិចទៀតអញ្ចឹងបងប្អូនដែលចង់ដឹងតាមដានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់ខ្ញុំនឹងប្រាប់បងប្អូននៅពេលបន្តិចទៀតនេះឥឡូវមុននឹងខ្ញុំប្រាប់បងប្អូនខ្ញុំសូមទៅបង្ហាញនឹងទិញទាត់លេខដែលខ្ញុំឲ្យបងប្អូននៅក្នុងក្រុមថ្ងៃទី8ជាមុនសិនដើម្បីឲ្យបងប្អូនបានឃើញថានៅថ្ងៃទី8លេខដែលខ្ញុំឲ្យសមាជិកមានប្រមាណខ្លះលទ្ធផលចូលបានប្រមាណប៉ុស្តិ៍បងប្អូនទៅមើលការបង្ហាញទិញទាត់ជាមួយខ្ញុំទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាលេខដែលខ្ញុំឲ្យបងប្អូនសមាជិកក្រុមក្នុងក្រុមរបស់យើងខ្ញុំនៅថ្ងៃទី8ខែ8ឆ្នាំ2024វេលាម៉ោង 4:30 នាទីល្ងាចក្នុងនោះលេខដែលខ្ញុំឲ្យសមាជិកមានលេខ2ខ្ទង់ប៉ុស B95 ប៉ុស D99លេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេខប៉ុស A006បងប្អូនមកមើលលទ្ធផលដែលចេញទាំងអស់គ្នាធ្វើលេខ2ខ្ទង់ប៉ុស B ខ្ញុំឲ្យសមាជិកលេខ95ហើយ95ចូលនៅប៉ុស B ត្រង់បន្ទាប់លេខ2ខ្ទង់ដដែលខ្ញុំឲ្យសមាជិកលេខប៉ុស D99 99ចូលនៅប៉ុស D ត្រង់បន្ថែមអញ្ចឹងលេខ2ខ្ទង់បានចូលត្រង់ហើយសម្រាប់លេខធំ3ខ្ទង់វិញខ្ញុំឲ្យសមាជិកលេខប៉ុស A មាន006 006នេះគឺបានចូលត្រង់បន្ថែមទៀតបាទអញ្ចឹងពួកបងប្អូនបានឃើញចាក់ស្ដែងផ្ទាល់ផ្នែកហើយចំពោះលេខដែលខាងយើងខ្ញុំឲ្យបងប្អូនសមាជិកក្នុងក្រុមគឺបានចូលត្រង់ចំប៉ុស្ឆុតតែម្ដងចឹងដោយតែខ្ញុំបានប្រាប់បងប្អូនតាំងពីខាងដើមវីដេអូសម្រាប់លេខដែលយើងខ្ញុំឲ្យសមាជិកគឺតែទៅចូលតែត្រូវហេងហេងរាល់ថ្ងៃដោយសារលេខទាំងអស់នេះខាងខ្ញុំបានចំណាយលុយផ្ទាល់ខ្លួនទិញមកពីក្រុមហ៊ុនឆ្នាំវៀតណាមដោយផ្ទាល់ចឹងលេខគឺជាលេខល្អគឺជាលេខដែលឆ្លាតច្បាស់ដូច្នេះហើយពួកម៉ែបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចូលជាសមាជិកទេបើចង់ចូលគឺអាចចូលបានចំពោះការចូលសមាជិកគឺมันមានការទាមទារលុយពីបងប្អូនទេมันតម្រូវឲ្យបង់សេវាកម្មប្រចាំខែបងលុយដើម្បីទិញលេខក៏មិនឲ្យជូនស្ពុនមកខាងយើងខ្ញុំដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលសមាជិកគឺគ្រាន់តែធ្វើ2លក្ខខណ្ឌឲ្យត្រូវទៅដើម្បីបានចូលជាសមាជិកទាំងអស់គ្នាដោយមិនគិតលុយបាទអញ្ចឹងសូមបងប្អូនស្ដាប់ហើយធ្វើតាមដែលខ្ញុំប្រាប់ឲ្យត្រូវដើម្បីបានចូលទាំងអស់គ្នាអញ្ចឹងសម្រាប់លក្ខខណ្ឌទី1ដើម្បីបានចូលសមាជិកបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe សូមធ្វើការចុចលើពាក្យថា Subscribe ដែលភាសាខ្មែរគេថាជីវលក្ខខណ្ឌទី2បងប្អូនធ្វើការ Comment ក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយ Comment ពាក្យអ្វីក៏បានដែរហើយតែបងប្អូនគិតថាពាក្យដែលបងប្អូន Comment មកគឺជាពាក្យល្អជាពាក្យដែលពីរោះបងប្អូន Comment មកដើម្បីឲ្យយើងខ្ញុំឃើញពេលដែលខ្ញុំឃើញការ Comment របស់បងប្អូនមកយើងខ្ញុំនឹងទៅពិនិត្យមើលថាបងប្អូនណាខ្លះដែលបានធ្វើត្រូវតាមលក្ខខណ្ឌពេលដែលខ្ញុំពិនិត្យមើលឃើញថាបងប្អូនធ្វើត្រូវតាមលក្ខខណ្ឌដែលខ្ញុំដាក់ឲ្យរួចហើយ
យើងខ្ញុំនឹងធ្វើការទាញបងប្អូនចូលសមាជិកក្នុងក្រុមដោយហ្វ្រីដែលអត់យកលុយតែម្ដងបានចឹងវិធីចូលសមាជិកគឺងាយស្រួលយើងខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តសង្ឃឹមថាបងប្អូនធ្វើតាមលក្ខខណ្ឌរបស់យើងខ្ញុំឲ្យត្រូវដើម្បីបានចូលសមាជិកទាំងអស់គ្នាដោយមិនចំណាយលុយបាទឥឡូវជាបន្តទៅទៀតនោះបន្តពីបងប្អូនដឹងពីលក្ខខណ្ឌចូលសមាជិករួចហើយខ្ញុំបាទសូមទៅបន្តចែកតម្រុយបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងវិញម្ដងបាទអញ្ចឹងតម្រុយដែលខ្ញុំឲ្យបងប្អូនសម្រាប់អ្នកយកពី YouTube យកទៅលេងថ្ងៃទី9ខែ8ឆ្នាំ2024ហ្នឹងគឺមានលេខឲ្យបងប្អូនលេខ2ពេលមានពេលល្ងាចហើយនិងពេលយប់ម៉ោងដែលចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីពេលយប់ម៉ោង 6:30 នាទីលេខដែលខ្ញុំឲ្យបងប្អូនមាន3តម្រុយទី1មានលេខ2ខ្ទង់សម្រាប់លេងប៉ុង ABCD ទី2មានលេខពិសេសសម្រាប់អូទី3មានលេខធំ3ខ្ទង់សម្រាប់លេងប៉ុង ABCD អញ្ចឹងបងប្អូនដែរពេញចិត្តសូមយកប៊ិចនិងសភៅមកកត់ទាំងអស់គ្នានៅពេលនេះតែម្ដងទៅចាប់តាមពីតម្រុយទី1ទៅមុនដែរជាលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនលេងប៉ុង ABCD មាន75បន្ទាប់មាន29បន្តទៀតមាន55ចុងក្រោយមាន42បាទចឹងលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនថ្ងៃនេះមាន75 29 55ហើយនិង42លេខ2ខ្ទង់នេះគឺល្អបងប្អូនពេញចិត្តមួយណាអាចជ្រើសរើសយកទៅផ្សងសំណាងបានហើយទី2គឺជាលេខពិសេសសម្រាប់បងប្អូនយកទៅអស់លេខអស់បងប្អូនអស់តែងទៅចូលរាល់ថ្ងៃតែម្ដងថ្ងៃនេះខ្ញុំឲ្យបងប្អូនអស់ខ្ទង់30អស់ហើយនិងខ្ទង់80អស់អញ្ចឹងលេខដែលខ្ញុំឲ្យបងប្អូនអស់គឺមាន2ខ្ទង់មានខ្ទង់30មានខ្ទង់60បងប្អូនពេញចិត្តខ្ទង់មួយណាអាចជ្រើសយកទៅអស់ផ្សងសំណាងបានទី3ចុងក្រោយជាលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនលេងបោះ ABCD ខ្ញុំឲ្យបងប្អូនថ្ងៃនេះមាន471បាទអញ្ចឹងសរុបមកវិញសម្រាប់លេខតម្រុយដែរខាងយើងខ្ញុំឲ្យបងប្អូនអ្នកដែលយកលេខពី YouTube យកទៅលេងថ្ងៃទី9ខែ8ឆ្នាំ2024មាន3តម្រុយនេះជាលេខល្អច្បាស់ហេងហេងហើយបើសិនជាបងប្អូនពេញចិត្តអាចយកទៅលេងបាន2ពេលមានពេលល្ងាចម៉ោង 4:30 នាទីមានពេលយប់ម៉ោង 6:30 នាទីអូខេអញ្ចឹងលេខតម្រុយដែរខាងយើងខ្ញុំចែកជូនបងប្អូននៅថ្ងៃនេះមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនពេញចិត្តទាំងអស់គ្នាយើងខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជួយពរបងប្អូនដែរយកតម្រុយពីខ្ញុំទៅលេងថ្ងៃនេះត្រូវបានច្រើនច្រើនយើងខ្ញុំជម្រាបលាបងប្អូនប៉ុណ្ណឹងវល់ត្រឡប់ជួបគ្នាសាយជាថ្មីម្ដងទៀតការចែកលេខតម្រុយឆ្នាំវិញ្ញាណល្អឆុតឆាត់ថ្ងៃស្អែកជាបន្តទៀត